ធ្លាប់ទៅជាងអ្នកថ្មី4 5កន្លែងប៉ុន្តែអត់ដូចលោកគ្រូទេបងមកពីអូស្ត្រាលីទៅបងចាប់អារម្មណ៍ទីពេទ្យវិញដោយថាបងពេលគេវាយគ្នាដល់ពេលបងឃើញកងទ័ពមួយរយៈហ្នឹងសាំមើលស្លុកអញ្ចឹង ចា ដល់ពេលឃើញកងទ័ពគេតាមដានទៅមើលទៅអូយដូចចំណងសម្រាប់ចិត្តថាមកធ្វើឲ្យមកថាគិតទៅណាមកពិសាលោកគ្រូសិនដល់ពេលពិសាហើយក៏មើលទៅដូចមានទំនុកចិត្តក៏ចង់ធ្វើសួរប្តីសួរអីចឹងណាហើយដល់ពេលគាត់ថា OK និយាយទៅធ្វើឲ្យមានអារម្មណ៍ថាលោកគ្រូគាត់បកកែគាត់បកកែទៅតែមួយថ្ងៃគាត់ដល់មួយផ្លែងហើយគាត់បានក្មេងផ្ញើហើយនិយាយទៅក្មេងស្អាតហើយវាអត់ឈឺចាប់ដោយសារខ្ញុំធ្លាប់ទៅជាងអ្នកថ្មី4 5កន្លែងប៉ុន្តែអត់ដូចលោកគ្រូទេបុគ្គលិកគាត់ក៏សភាសំដីផ្អែមហើយលាក់លាក់អញ្ចឹងមែននិយាយពិតចេញពីបេះដូងអត់មានថា អរគុណណា អ្នកគ្រូមកប្រកបអីមិនតែនិយាយអ្វី ពេញថ្លៃថាទេ ចាពេញ បងដាំបានគ្រាប់ ខ្ញុំដាំ5គ្រាប់មួយលោកគ្រូបកែមួយថ្ងៃសោះ ទៅបានទាំងអស់ ហើយខ្ញុំគិតថាអូធ្វើឲ្យប្រហែលជាឈឺតែអត់ឈឺទេគេតិចតិចប៉ុន្តែឲ្យឈឺចាប់អីគ្រាប់អត់បានគឺអត់គ្រាន់សគាតែអត់ឈឺទេអូអត់មានថ្មីនិយាយទៅសូម្បីសោញ៉ាំអីក៏ពិបាកដែរសើចមកគេអីអូយសម្ពាធណា ចាបងឥឡូវលេងអីហើយឥឡូវស្អាត អ្នកគ្រូច្រើន អូអរគុណដូចគ្នាបង។